người anh bông cắt ấy nữa nhưng bông thôi tôi ca sẽ lao ông nhóm xuống mà hai là vậy mà nhưng tôi không điên rồi ok lấy chơi môn năng ông bây giờ được gọi chơi sum nô để mua số ông sâu sự phía sát mùi mình đang thắt mùi thọp lư ở đấy nè sự phía sát đại dương thọp đằng máu cứ sâu để giá bom lư trầm về tháng ngày chan pin bon ở mấy lư về dục chấm này vị trí sai là o lư lúc bom lư tháng ngày dục ắt bằng rạch mày không phải đại thọp lư cầm nạp nè sự phía sát này chắc ông bây giờ làm gì ông bỏ xe phép làm gì ពិថាសូរិយាបំភ្លឺត្រឹមពេលថ្ងៃសូរិយាយើងសម្ដៅដល់ព្រះអាទិត្យណាអញ្ចឹងយើងដឹងថាព្រះអាទិត្យគឺភ្លឺតែពេលថ្ងៃឯពេលថ្ងៃរះឡើងទៅថ្ងៃរះមកភ្លឺណាហើយដល់ពេលល្ងាចថ្ងៃលិចទៅវិញងឹតហើយណាដល់ពេលងឹតគឺមានច័ន្ទច័ន្ទពេញបុណ្យមីហ្នឹងគឺសម្ដៅទៅលើព្រះច័ន្ទព្រះច័ន្ទនៅស្រែចម្ការខ្លះគេហៅលោកខែណាហ្នឹងហើយអញ្ចឹងភ្លឺលោកខែហ្នឹងគឺភ្លឺតែពេលយប់ហើយបានខាងខ្នៅទៀតដល់ពេលខាងរណូចអាភ្លឺរេងងឹតដូចគ្នាណាអាហ្នឹងគឺចែកចែកវេនគ្នាមួយភ្លឺពេលថ្ងៃមួយភ្លឺពេលយប់ប៉ុន្តែចំណេះវិជ្ជាសែនល្អលឹះលុបបំភ្លឺថ្ងៃយប់ឥតបងរស្មីនេះចំណេះវិជ្ជាហ្នឹងដែលយើងចេះដែលយើងរៀនមកហ្នឹងគឺមានតម្លៃណាស់បំភ្លឺដល់ជនប្រុសស្រីដល់យើងគ្រប់គ្នាដែលយើងមានចំណេះអញ្ចឹងហើយបានឪពុកម្ដាយឲ្យកូនមករៀនណែដូចជាអាណាព្យាបាលឪពុកម្ដាយយើងអញ្ចឹងឲ្យយើងមករៀនលោកគ្រូអ្នកគ្រូក៏គាត់ណែនាំអប់រំតម្រង់ផ្លូវឋានៈដឹកនាំប្រទេសក៏លោកអប់រំណែនាំប្រជាពលរដ្ឋឲ្យប្រឹងប្រែងសិក្សារៀនសូត្រអញ្ចឹងឲ្យបានទាញត្រឡប់មកវិញដែលសំណួរដែលក្មួយសួរអំបាញ់មិញថាហេតុអីបានចាំឲ្យយើងត្រូវខំរៀនមិនអញ្ចឹងណាអញ្ចឹងអ៊ំឆ្លើយមកវិញថាបានជាយើងត្រូវខំរៀនព្រោះយើងចំណេះវិជ្ជាដែលយើងរៀនដែលយើងចេះមកហ្នឹងគឺអត់សាបសូន្យទេឥឡូវក្មួយកើតមកតាំងពីតូចមកដល់ប៉ុណ្ណេះយើងឆ្លងកាត់ជីវិតទុកបីជាមិនច្រើនក៏បាត់ពិសោធន៍ជីវិតយើងបានខ្លះហើយបាត់ពិសោធន៍ជីវិតបានខ្លះយើងឃើញមនុស្សជុំវិញយើងយើងឃើញមនុស្សនៅក្នុងសង្គមយើងឃើញឪពុកម្ដាយយើងយើងឃើញទូទៅដែលយើងធ្លាប់បានឃើញខ្លះខ្លះធ្លាប់បានឆ្លងកាត់មកអញ្ចឹងខ្សែជីវិតមានខ្លះក៏លំបាកលំបាកខ្លាំងខ្លះក៏លំបាកល្មមអញ្ចឹងទៅខ្លះក៏ប្រើកម្លាំងកាយកម្លាំងអីអញ្ចឹងមកដល់ម៉ោងនេះគឺក្មួយមានឱកាសបានរៀនក៏ដូចជាសិស្សានុសិស្សដទៃទៀតដែលមានឱកាសបានសិក្សារៀនសូត្រហើយថាហេតុអីបានយើងត្រូវខំត្រូវខំឲ្យមានចំណេះវិជ្ជាហ្នឹងគឺឲ្យចំណេះវិជ្ជាហ្នឹងវាមានតម្លៃណាស់ដែលយើងធ្លាប់ដឹងថាកាលណាយើងចេះចំណេះវិជ្ជាចោលលួចមិនបានភ្លើងក៏មិនឆេះចៅក៏លួចមិនបានអញ្ចឹងទៅថ្ងៃអនាគតទៅយើងពឹងលើចំណេះដែលយើងខំប្រឹងរៀនសូត្រនេះកសាងជីវភាពកសាងអនាគតរបស់យើងជួយដល់ក្រុមគ្រួសារហើយអ្វីដែលសំខាន់គឺជាធនធានរបស់ប្រទេសជាតិតើនេះប្រទេសជាតិមួយក៏ត្រូវការប្រជាពលរដ្ឋដែលមានចំណេះវិជ្ជាហើយក្រុមគ្រួសារឪពុកម្ដាយយើងនៅពេលណាដែលឪពុកម្ដាយក្មួយនៅពេលណាដែលក្មួយរៀនចេះដែលក្មួយរៀនបកកែសួរថាពួកគាត់សុខចិត្តទេសបាយលោកគ្រូអ្នកគ្រូសាលាដែលក្មួយទៅរៀនគាត់មានមោទនភាពឯងនៅពេលដែលក្មួយរៀនចេះរៀនបកកែគាត់មានមោទនភាពដែលមានកូនសិស្សរៀនបកកែត្រឹមត្រូវហើយថ្នាក់ដឹកនាំប្រទេសជាតិមួយក៏ដូចគ្នាមានន័យថាកាលណាបើប្រជាពលរដ្ឋរបស់ខ្លួនរៀនចេះរៀនបកកែទៅគឺមានមោទនភាពអញ្ចឹងទាញត្រឡប់មកវិញថាចំណេះវិជ្ជាដែលក្មួយខំប្រឹងដែលយើងខំប្រឹងរៀនសូត្ររាល់ថ្ងៃនេះអត់សាបសូន្យទេវាមានពន្លឺមិនថាយប់មិនថាយ៉ាងណាទេគឺវាមានពន្លឺជាក់ពន្លឺមកហើយអត់សាបសូន្យអត់រសាត់អណ្ដែតទៅណាទេអញ្ចឹងអាចជួយឲ្យជីវិតរបស់ក្មួយនេះទីពឹងខ្លួនឯងបានតើយើងជួយទីពឹងស្ថានភាពទៅថ្ងៃមុខយើងរៀនចេះមានចំណេះវិជ្ជាទៅយើងជួយខ្លួនឯងបានក្មួយជួយប្អូនប្អូនតើបងប្អូនជួយមិត្តភ័ក្តិជួយអ្នកស្រុកអ្នកភូមិជាពិសេសគឺក្រុមគ្រួសារលើកមុខមាត់ឪពុកម្ដាយមានការងារធ្វើមានប្រាក់ចំណូលមានកិត្តិយសគេឈ្មោះទៅគឺជួយលើកមុខវងតកូលបានល្អប្រសើរហើយប្រសិនបើក្មួយមានគ្រួសារក្មួយយើងមានកូនមានចៅទៅទៀតក៏កសាងជីវភាពបានសំរម្យជាគំរូដល់កូនចៅជំនាន់ក្រោយរបស់យើងទៀតតើណាប្រទេសជាតិយើងស្រុកភូមិសហគមន៍យើងក៏រីកមុខរីកមាត់កាលណាបើសម្បូរទៅដោយសិស្សដែលរៀនបកែសិស្សដែលមានចំណេះវិជ្ជាចឹងហើយបានថាយើងត្រូវខំប្រឹងហើយការរៀនសូត្រនេះមិនមែនរៀនមួយថ្ងៃចេះទេគឺដូចក្មួយចឹងល្ងាចឡើងត្រូវអានសៀវភៅត្រូវព្យាយាមធ្វើលំហាត់ធ្វើកិច្ចការសាលាដែលគ្រូដាក់ឲ្យហើយទៅសាលារៀនគឺព្យាយាមស្ដាប់គ្រូព្យាយាមកត់ទន្ទេញ
cách ca nghe chấm nét vị trí là mấy ở dương miên chấm nét miên miên vị trí chẳng được bên na để dương lên chọc xả lá tới dương cho tới block là không sừng cống cứ dương miên chấm nét vị trí là không luôn hát với đôi chỉ dương miên vẫn lư ắt ngừng ngật toàn đấy không ấy toàn chẳng vô thà ca liên sâu năng viết sầm khăn ở sầm khăn viết sầm khăn nè hình chẳng hai bán ông lơ sự kia sắc hàng đa ông hà sổ rỉ giá bóng phứ trâm tập về ngày ở nâng mùi dô lpị năng ấy chan pinh bôn ở mấy phứ trâm về dục dô lpị năng kia đấy chấm này vị chia sai là o lực lục bóng phứ ngày giúp ạch bóng đã xmầy chẳng dô thay chấm này vị chia năng sầm khăn hay nơi chẳng thở khom riêng thở khom riêng ở bà cài cà nát bởi dương miên chấm này vị chia